ហ្នឹងដៃដៃប៉ះគូតគេ អារូបបលើសមាននរណាមើលនេះមាននរណាមានគូតណាណាដៃ 100ភាគពាន់នេះទួគេមើលនឹងដៃបន្លំចាប់គូតធ្វើចឹង អូយដៃ អូអានេះរូបប៊ីកានី មីកនេះស្អីគេ បាញ់ដល់អាវចង់ ហេចឹងដល់អើយឆាប់ឆាប់មែនមែនឆាប់ចាំធ្វើអី អូឲ្យងាប់តែណៃថាអត់ខឹងអី អាណាថាអញខឹងអញខឹង អូចប់អត់ហើយចប់អត់ហើយ ប្រពន្ធគេពេលប្តីនៅស្និទ្ធស្នាលកាន់ដៃមនុស្សស្រីខឹងប្រច័នឆ្លោះរហូតដល់លែងលះគ្នាតែប្រពន្ធខ្ញុំកុំថាឡើយប្តីកាន់ដៃមនុស្សស្រីទោះបីជាប្តីម្នាក់នេះចូលបន្ទប់អោបស្រីអោបនារីចូលបន្ទប់សង្សារចាស់ក៏គាត់អត់ខឹងដែរត្រូវអត់អូន អត់ខឹងផង ហើយក្នុងថ្ងៃនេះដែរគឺខ្ញុំចូលមក reaction វីដេអូដែលខ្ញុំចូលបន្ទប់ជាមួយសង្សារចាស់មុខប្រពន្ធខ្ញុំចង់ដឹងថាគាត់ខឹងមែនឬក៏អត់គូគេសង្សារគេប្តីប្រពន្ធគេប្តីក្បែរមនុស្សស្រីគេខឹងគេឆ្លោះតែចំពោះខ្ញុំអត់ ថ្ងៃនេះមកបន្ទប់សង្សារចាស់មិនមែនមកចង់បានខ្លួនប្រានគិតអីប្តេផ្ដាស់ប្រកាត់ភ្លើងស្នេហ៍ចាស់អីណាបងប្អូនគឺមកបរៀនបងអូន កាត់វីដេអូតាមខិតខិត បងប្អូនគាត់ចង់ បាយទៅវិញកាល ទៅនឹងទៅយូរហីបងលួចទៅងាយគេអត់ខឹងហីមិនសួរចឹង ខ្ញុំតួសួរទៅថាគាត់បាយទៅវិញកាល ម៉ាននេះ នៅតែឯងតបង តែឯងហ៎ អឺ ហីមិន ហើយគេនៅតែឯងបងឯងហ៊ានទៅ ហើយចូលទៅ ហើយបងឯងគេមកទៅប្រុសមួយស្រីមួយនៅបន្ទប់សំដែរ ពីត្រង់មើល ទៅបរិញ្ញាកាត់វីដេអូដូចដូចស៊ីអារម្មណ៍មិនទេ និយាយធម្មតាទេស៊ីអារម្មណ៍ស្អីគេ ចុះមកខ្ញុំធ្វើធ្វើចង់ទៅអីចុះហើយស៊ូនាំរឿងគេនៅម៉ាននេះណាជួយចេញថ្លៃបន្ទប់ថ្លៃអីទៅវាពាក់ព័ន្ធនឹងអី អត់សួរចោលបានដែរ មិនបានលើមើលទៀតទេចុង ពុកតាគឺលើពុកតែខ្ញុំចង់ប្រាប់ទៅបងប្អូនថាខ្ញុំគ្រាន់តែមកបរៀនទេណាអត់បានលឹះលុះអីទេបញ្ជាក់ឲ្យហើយតែលោកបងប្អូនខ្លះខមមិនថាហឹមចាំមើលប្រាប់ប្រពន្ធប្រាប់ប្រពន្ធអីបាច់ប្រាប់ក៏បានដែរបើតែសង្សារចាស់ប៉ុន្តែ ចេញវីដេអូអីហ្នឹង នៅតែរាប់អានយើងភ្លេចចោលរឿងចាស់វាបានប្រយោជន៍អីនៅខឹងក្រោតវាអត់មានន័យអីទេក្នុងជីវិតហ៎ អេហើយចាំមិនតើបរិមិនដាក់ដៃលើគេថាអីចុះមិនអោមិន វាច្រឡំ គ្មានច្រឡំទេតែយើងបន្លំហ្នឹងគាត់ថាកាត់វីដេអូជាងកាន់ដៃនេះតែបាច់ដាក់ដាក់ធ្វើកងធ្វើចឹងធ្វើចឹងធ្វើអីហ្នឹងធ្វើចឹងទៅអីហ្នឹងបន្លំលើគេហ្នឹង ទៅលើណៃធ្វើដាក់បងមក ធ្វើ ធម្មតាយើង មើល អង្គុយបែក ហើយ គ្នា ដាក់ដៃលើភ្លើង បើ ទេអី គឺសំឃើញទេ អូ តែមិនកោយស្មាទេ ច្រឡំតើ គិតមកទៅប្រុសហើយស្រីនៅតែពីរនាក់វាមិនតែអង្គុយមើលមុខគ្នាលេងលេងទីងលែនទេ ថាធ្វើបរៀនកាត់វីដេអូតាមខេបខាត អាហ្នឹងវីដេអូក្នុងខេបខាចុះចុះអាក្រៅវីដេអូ ក្រៅវីដេអូមកផ្ទះ ចារូបជើង ហ្នឹងដៃដៃប៉ះគូតគេ អារូបជើងអា អូ នេះ យបលើសមាននរណាមើលនេះមាននរណាមានគូតណាណា ឥឡូវ ដៃ 100ភាគពាន់នេះទួគេមើលនឹងដៃបន្លំចាប់គូតធ្វើចឹង អូយដៃចាប់គូតយកចេញមកបលើសដៃនៅក្រោយចេះឧទាហរណ៍តាហ្នឹងចកោតឡានហ្នឹងដៃនៅនេះនៅកន្លែងដាក់លេខដាក់អីនេះ បានហ្នឹងកុំមកមកនេះខ្ញុំ អូអានេះរូបប៊ីកានី អូ ប៊ីគីនីស្អីគេប៊ីគីនីគេ ក្នុងខេបខាតអាកន្លែងសេរីហ្នឹងវាមានសេរីថ្ពាល់សេរីភ្នែកសេរីដើមទ្រូង ហើយจะពាក់ព័ន្ធសេរីប៊ីគីនី អូអញ្ចឹងនៅក្បែរគេមនុស្សស្រីនិយាយថា អត់ទេយើង អាហ្នឹងសេរីទ្រូងអញ្ចឹងទៅសេរីសេរីសដន់អីចឹងទៅពាក្យចឹងមែនគេនិយាយថាប៊ីកានី អើចាំពាក់ប៊ីគីនី តែពិតប៊ីកានីវានៅក្រោយតែខ្ញុំច្រឡំ បាញ់ដល់អាវចង់ ហេចឹងដល់អើយឆាប់ឆាប់មែនមែន ដល់អូ ឆាប់ចាំធ្វើអី អូឲ្យងាប់អួតចឹងដោះអាវមានណាអូននឹងច្រឡំតើ ច្រឡំអាចឆ្កែ ខ្ញុំលាត់ខ្ញុំលាត់ខ្ញុំលាត់ក្លៀកនេះលើក ហើយល អាវ ក់ខ្លីពាក់ព័ន្ធលក់ខ្លីដៃអាវដៃខ្លីតាមកុំលាក់លូកតាមនេះមក ខ្ញុំលើកក្លៀកទេ តែយើងលើកលើកហានិភ័យហ្មងលើកនឹងលើកបែបស៊ីអារម្មណ៍បែបលឹះលុះហ្មងសួរលើសពីនឹងទីក្នុងកាមេក្រោយកាមេរ៉ាចាំថាកុំឲ្យជឿមនុស្សយើងកុំឲ្យជឿទុកចិត្តទាំងអស់អាមុខកាមេរ៉ាហ៊ានប៉ុណ្ណឹងហើយជឿដល់មកក្រោយកាមេរ៉ា ចង់បញ្ជាក់ថារកដោះអាវមិញនឹងអត់បានដោះអាវធ្វើស្អីទេគាត់រើនេះលើកអាវលើកក្លៀកនេះប៉ុណ្ណឹង គ្មានទេ មានធ្វើអីទេ ឥឡូវខ្ញុំសួរយើងឲ្យត្រង់នេះ សួរមក តន់ជើងនៅលើដីក៏បានតន់ដល់មេឃអើខ្ញុំសួរថាចូលបន្ទប់ពីរនាក់ហ្នឹងគ្រាន់តែថតគ្រាន់តែបរៀនកាត់ខេបខាត់ហ្នឹងតែអីគ្មានបានធ្វើអីលើសពីហ្នឹងតែអីក្រោយបិទកាមេរ៉ាមានបានធ្វើស្អីអ៊ីកកគ្នាអត់ ជួយអ៊ីកស្អីគេគ្មានទេ និយាយត្រង់មក ត្រង់នៅចេញតែពីថតមកទេអាណាទៅធ្វើស្អី ភើខ្ញុំជឿហើយមួយទៀតខ្ញុំគុំសួរហើយតាមម្នាក់ហ្នឹងម្នាក់ស្រីហ្នឹងសង្សារចាស់លេងឬសង្សារចាស់សង្សារចាស់មែនតើ បងអូនរាប់អានទេមិនមែនសង្សារចាស់ទេខ្ញុំផុសលេងឌឺគេទៅ ឌឺពីណា ឌឺគេគេណោះទេមិនយើងទេមិន អូ អូនឯង យើងកាត់ទុកស្អិតទ្រុងទៅឌឺគេហើយប្អូនយើងមានប្រហែលអ្នកមិនខ្ញុំដែរស្គាល់ បងរាប់អានរៀននៅសាលាស្ ចេញ រុកដូចគ្នា មកមួយចេញមកមួយប្អូនមួយចេញមកពីរប្អូនពីរប្អូនធัวសង្សារចាស់ស្អីស្អីស្អីអីស្អីណាវកវីវកលោកឡំពេញនឹងអស់មើលចេញមកអស់មាន10 20ចេញមកអស់មើលកុំឲ្យខ្ញុំឈឺក្បាលមកមុខធัวថ្ងៃខ្ញុំឈឺក្បាល ក្រែអូនឯងថាអត់ខឹងអីពេលប្តីនៅក្បែរមនុស្សស្រីចាប់ដៃចាប់ជើងនៅក្នុងបន្ទប់មួយមនុស្សស្រីអូនឯងជាប្រពន្ធខុសពីប្រពន្ធគេមិនចេះខឹងប្តីឥឡូវមិនមិនអូនឯងប្រុងមិនហ្នឹង អាណាថាអញខឹងអញខឹង អញចឹង មកថាខឹងប្តីបងប្អូនតែឥឡូវនេះមកធ្វើម្ហូបឲ្យប្តីញ៉ាំទៀតហើយបងប្អូនខ្ញុំអញ្ចឹងខឹងខឹងខឹងតែស្រឡាញ់ប្តីខ្លាំងបំផុតបងប្អូនយើងហើយគ្រឿងទេសរបស់យើងធ្វើម្ហូបក្នុងថ្ងៃនេះបងប្អូនបានឃើញមិញហើយបងប្អូនខ្ញុំបានដាក់ប្រេងម្ទេសចូលហើយបងប្អូនឆ្ងល់ថាប្រេងម្ទេសហ្នឹងគេធ្វើអីអាហ្នឹងគឺដាក់ដើម្បីបង្កើនពណ៌បង្កើនរសជាតិក្នុងម្ហូបបងប្អូនយើងបន្ទាប់មកក៏យើងដាក់ទឹកត្រីមួយកង5ចូលគ្រឿងទេសរបស់សិប្បកម្មដំរីមាសមិនមែនមានតែទឹកត្រីប្រេងម្ទេសបងប្អូនយើងមានទឹកត្រីទឹកស៊ីអ៊ីវទឹកសៀងទឹកម្ទេសប្រេងម្ទេសនិងទឹកក្រូចឆ្មាបងប្អូនយើងគឺមាន6មុខហើយជារបស់ខ្មែរពិតៗផលិតនៅក្នុងខេត្តសៀមរាបបងប្អូនយើងចង់បានអាចតាក់ទងនឹងលេខទូរស័ព្ទក្នុង comment ខាងក្រោមឬក៏បងប្អូនយើងអាចទៅទិញបាននៅតាមបណ្ដាផ្សារនៅប្រទេសកម្ពុជាយើងមានជាច្រើនដូចជាផ្សារទំនើប Super Store ផ្សារទំនើបសារឿនយ៉ានីផ្សារបឹងតបៃផ្លាសាផ្សារអូឡ িম্প ិកផ្សារច្បារអំពៅផ្សារសន្តិភាព2ផ្សារសម្បូរមាសផ្សារសាមគ្គីផ្សារសាមហានថ្មីផ្សារជពូវ័នផ្សារឈូកមាសផ្សារដើមកោផ្សារចោមចៅខាងអ្នកលឿងផ្សារវត្តចំណាកំពង់ស្ពឺផ្សារបឹងតំពុនផ្សារ PC ផ្សារទូកោកថ្មីនិងផ្សារតាខ្មៅបងប្អូន។